OK អានេះគឺជាការតេស្តមុននឹងយើងដាក់នៅយុទ្ធសាស្ត្រមួយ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 ទៅកាន់អតិថិជនគឺការទៅការតេស្តសិនថ្ងៃនេះយើងតេស្តជាមួយនឹងមាស version នេះយើងធ្វើនេះ version សម្រាប់ចេញទៅអាទិត្យក្រោយដើម្បីពីព្រោះទីផ្សារមានការប្រែប្រួលយុទ្ធសាស្ត្រអញ្ចឹងយើងត្រូវសិក្សាពីយុទ្ធសាស្ត្រទីផ្សារហ្នឹងគឺយើង collect ទិន្នន័យមកច្បាស់លាស់គឺមានការវិភាគបន្ថែមជាមួយនឹង AI បន្ថែមទៀតដល់មកយើងចងក្រងវាទៅជាយុទ្ធសាស្ត្រហើយយកយុទ្ធសាស្ត្រទាំងអស់នោះយកមកតេស្តយ៉ាងនេះយើងតេស្តជាង427ដងហើយសម្រាប់មាសហើយយ៉ាឥឡូវខ្ញុំយកមាសហើយការតេស្តហ្នឹងគេហៅថា zero latency ហើយនឹង ideal សម្រាប់ execution ជាមួយនឹងដើមទុន3000ហើយជាមួយនឹង leverage ប៉ុណ្ណេះហើយ run វាក្នុងរយៈពេលប្រហែលជាមួយឆ្នាំដើម្បី test មើលហើយជាមួយនឹង time frame គឺ M5 ចានេះគឺជា version ដែលនឹងចេញទៅកំពុងតែរៀបចំ set up ចូលទៅក្នុង server ព្រោះយើងតេស្តបានជោគជ័យលទ្ធផលល្អមែនតើខ្ញុំតមកយើងចុច start ចុច start មកគឺនេះគឺជាយុទ្ធសាស្ត្រដែល journey នឹងដើរនៅអាទិត្យក្រោយគឺវាមានប្រមូលនេះគឺអក្សរសពណ៌ទាំងអស់នេះគឺវាប្រមូលទិន្នន័យខ្ញុំអាចដូរ graph ដើម្បីឲ្យស្រួលមើលបន្តិច OK យ៉ាណា test testing OK chart property color ខ្ញុំដូរ color បន្តិចឲ្យឡើងលើយកពណ៌ក្រហមមកចុះក្រោមយកបាទចុះក្រោមពណ៌ក្រហមមកឡើងលើពណ៌ខៀវខៀវក្រហម OK ចឹង OK មកយើងដើម្បីយើងស្រួលមើលបន្តិចហើយនេះគឺជាតម្លៃនេះយើង speed up ល្បឿនវាតែវាមិនជាលឿនប្រហែលទេយើងអាចមើលនៅក្នុង time frame នេះបាន time frame វែងបានខ្ញុំអាចដូរពណ៌មួយទៀតអញ្ចឹងនេះយើងយ៉ា3 3000យើងបាន77,000ត្រឡប់មកវិញហើយហើយថ្ងៃប្រហែលជា2ទៅ3ខែទេគឺយើងតេស្តទៅបែបនេះបាទ test run វាបែបនេះអញ្ចឹងខ្ញុំចូលយក chart នេះដូរពណ៌មួយទៀតដើម្បីស្រួលមើល OK ក្រហមឡើងពណ៌ខៀវចេះតែច្រឡំមកក្រហមខៀវនឹង OK អញ្ចឹងខ្ញុំដូរពណ៌ទៅឲ្យស្រួលអញ្ចឹងអឺនោះគឺជាការរបៀបដែល journey ចូលទីផ្សារវាទីមួយវាចូលទៅវាជា pending order ហើយវារត់បើន័យថាយើងទុកចិត្តឲ្យទីផ្សារតាមចាប់យើងយើងអញ្ចឹងពេលដែលវាចាប់យើងបានវានឹងបកអញ្ចឹងនេះពេលដែលយើងតេស្តបាទគឺឃើញទិន្នន័យជាក់ស្ដែងជាមួយនឹង3000ដើមទុន3000 leverage 1លើ500វាបង្កើតបានប្រហែលជា6ទៅ7000ក្នុងរយៈពេលប្រហែលជា2ខែ OK ចឹងវាមានខ្ញុំទាញនេះចេញយើងមើល strategic នៅក្នុងការទិញលក់របស់វា OK នេះគឺវាទិញលក់បែបនេះចឹងនេះគឺជារបៀបដែលយើងតេស្តយុទ្ធសាស្ត្រមួយមួយគឺត្រូវការតេស្តជាច្រើនមែនតើមិនមែនតេស្តលេងលេងទេគឺធ្វើម៉េចឲ្យភ្ញៀវរបស់យើងប្រើជាមួយនឹង Jenny AI នេះទៅគាត់បាននៅលទ្ធផលល្អបំផុតវាមិន100%តែវាអាច90 80 90%ឯងអរគុណ។